បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនបាទថ្ងៃនេះថ្ងៃទី22ខែ3ឆ្នាំ2024បាទបាទលោកតាឥសីមុនមកបើកទំនើបាទជួបដល់លោកគ្រូខាងគ្រូតាមហើយលោកគ្រូក្នុងសក្តាម៉ែបងប្អូនបាទសកលមកថ្ងៃនេះថ្ងៃទី22បារាំងខែ3ឆ្នាំ2024បាទថ្ងៃនេះលោកតាបាទអេសៃថាប្រអង្គប់និងលោកតាអេសូនិមន្តមកលេងដល់ប្រាសាទខាងបាទគ្រូផេះគ្រូកាបាទមកដល់ហើយបាទលេងហើយនឹងថ្ងៃស្អែកឈ្មោះទៅបុណ្យលោកឲ្យលុននៅទៀនឆ្វាយផងបាទអញ្ចឹងលោកមកសឹងនៅទីនេះមកយកហើយឡើងលោកតានៅខាងបាទលោកគ្រូផេះគ្រូកាមនេះធ្វើដំណើរទៅបុណ្យដ៏ធំរបស់លោកអរលុនបាទតាមទីបុណ្យលោកអរលុនអញ្ចឹងលោកមកសិនទីនេះទៅមកបាទលើបាទអញ្ចឹងគឺសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនម្ដងទៀតបាទថ្ងៃនេះថ្ងៃទី22បាទខែ3ឆ្នាំ2024បាទលោកតានិមន្តមកបើកពន្លឺបាទដល់លោកគ្រូសច្ចៈបរោនតបសក្តាហើយលោកគ្រូផេះលោកគ្រូកាមពុកម៉ែបងប្អូនណាបាទបាទលោកតានិមន្តមកដល់ហើយបាទខ្ញុំបាទគូផែនគូកម្មអត់មានប្រាប់សិស្សគុណប្រាប់អ្នកណាដែរណាបងប្អូនណាមកដល់ស្ងាត់ស្ងាត់នេះព្រោះឥឡូវនេះការឡាយក្អីនេះក៏ព្រឹកព្រៀងណាក៏ប្រយ័ត្នប្រុងប្រយ័ត្នដែរបាទអញ្ចឹងលោកមកគង់នៅទីនេះមកយប់អាចឡើងទៅបុណ្យលោកឲ្យលុននៅទីនស្វាយប្រាសាទលោកឲ្យលុនបាទតាមានបុណ្យមកដល់ឲ្យពុកម៉ែបងប្អូនណាអ
បាទសូមសុខសេរីសុខស្ដីបងប្អូនណាពុកម៉ែបងប្អូនណាបាទពេញតាមពីលីអាកម្មពីលីវាសំដីខកអស់ទៅបាទលោកតានិមន្តមកដល់ហើយពុកម៉ែបងប្អូនណាបាទដើម្បីបើកពលឺដល់លោកគ្រូសច្ចវរោនៅសក្តាហើយលោកគ្រូផែលោកគ្រូកាមបាទបាទនេះបាទតានិមន្តមកនេះបាទមានតលុកតៃសោបាទតៃសៃបាទមកធ្វើកិច្ចបើកពលឺបាទជូនទៅដល់លោកគ្រូសច្ចវរោនៅសក្តាហើយលោកគ្រូខែលោកគ្រូកាមបាទដើម្បីជួយទៅដល់បងប្អូនខ្មែរយើងទាំងក្នុងក្រៅប្រទេសបាទបាទហើយសូមជម្រាបដល់ពុកម៉ែបងប្អូនបាទទីតាំងរបស់លោកគ្រូបាទស្ថិតនៅភូមិតពាំងស្នោសង្កាត់ពញាពុនខណ្ឌព្រែកនៅរាជធានីភ្នំពេញបាទហើយលេខទូរស័ព្ទបាទមាន09684499និងលេខ1បាទបាទសូមបញ្ជាក់ម្សាទៀត09684499និងលេខ1និង1000ទៀតបាទ076-9649បាទ076-9649ពុកម៉ែបងប្អូនណាបាទសូមអាចធ្វើការតំណែងមកសុខសាក់សួរព័ត៌មានបាទបាទទីតាំងបន្ថែមបានតាមតែមានមានតែកបោះប្រោះតាយោ
ែនៅឈប់ចំណាខាងតែចាំហើយខាងតាមតួខាងខាងតាមខាងមកមកដល់បីអីមិនមកអីទៅដល់សាធុបាទសូមឲ្យបងប្អូនខ្មែរយើងទាំងអស់បាទជួបតែសេចក្តីសុខសេចក្តីចម្រើនបាទសូមជីកិច្ចបើពលឺបាទបោះលោកតាបាទមានលោកតាឯសីលោកតាឯសូវបាទបញ្ចូលតាមព័ត៌តាមខាងបាទតាមទៀនចាំតែនេះទៅទៅទៅតែយ៉ាងតាមតែអូទេអូទៀនទៀនតាមនេះទៅបាទអត់ទីឡានដែរខំតាមដែលតាមផាត់ហើយដល់ចំណុចតាមដែរចាំហាត់ពីម្ដងទី8
បាទសូមបញ្ជាក់ពុកម៉ែបងប្អូនបាទថ្ងៃនេះលោកតានិមន្តមកដើម្បីធ្វើការបើកពលឺជូនទៅដល់លោកគ្រូសច្ចៈបរោដប់សក្តាហើយលោកគ្រូផៃលោកគ្រូកាមណាពុកម៉ែបងប្អូនថាថ្ងៃនេះដែរបាទថ្ងៃទី22ខែ3ឆ្នាំ2024បាទបាទសូមបញ្ជាក់ទីតាំងបាទបងលោកគ្រូបាទទីតាំងបងគ្រូស្ថិតនៅភូមិតំបន់ស្នោចង្កាត់ពញាពុនខណ្ឌព្រៃនៅរាជធានីភ្នំពេញបាទនិងលេខទូរស័ព្ទបាទមាន0968439និងលេខ1បាទ0968439និងលេខ1និង0766946649ផងដែរបងណាបាទ0766946649
សូមសុខចិត្តអំឡែកបាទបងកសលដល់បងប្អូនយើងទូតាសេចក្តីសុខសប្បាយសម្រាប់សុខសប្បាយទាំងអស់គ្នាបាទហើយសូមបញ្ជាក់ទីតាំងរបស់លោកគ្រូបាទស្ថិតនៅភូមិតាពាំងស្នោសង្កាត់ពាជ្ញាភូមិខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបាទនៅមានលេខទូរស័ព្ទ09684 9 និងលេខ1បាទ076 9 6 49បាទសូមបញ្ជាក់ម្សិលទៀត09684 9 6និងលេខ1បាទ076 84 076 9 6 49បាទសូមជម្រាបលាបងប្អូនណាបាទ